រាជជាតិទី5តព្វា31ពាកសួឆ្លើយតកតងនឹងនរោមានក្នុងនេមិរជាដវេតរណ័យនរោព្រះចៅនេមិរជាត្វ ्लाई បានតតឃើញពួកសត្វនរោដែលកំពុងមានទុកបៀតបៀននៅក្នុងវេតរណ័យណេទីក៏មានព្រះហរិទ្ធិតៃតកស្លត់ខ្លាចបានត្រាស់សួរមេតល័យទេវបុត្តថាតើពួកសត្វនេះបានធ្វើបាបកម្មដោយមដិច្ខ្លា មេតល័យទេវបុត្រទូលថ្វាយឲ្យជ្រាបថាសត្វទាំងឡាយដែលនៅក្នុងលោកនេះបានធ្វើបាបពធរបៀតបៀនក្រោតខំនិងសត្វដទៃដែលគ្មានកម្លាំងកាចសាហាវឃោឃៅបៀតបៀនមនុស្សសัตว์ទាំងពួងទើបធ្លាក់ទៅសោយទុក្ខនៅក្នុងវេតរណីអ្នកទីនរុស្សនោដាងព្រះរាជាត្រាស់សួរថាសោណោក្រហមសោណោដាង អាមាតហ្វូងក្អែកដេញខំសັດណរោទំពីស៊ីជាอาហាសេចក្តីខ្លាចកើតមានដល់យើងព្រោះឃើញសັດទាំងនោះទំពីស៊ីសັດណរោយើងសូមសួរថាតើពួកសັດទាំងនោះត្រូវហ្វូងក្អែកចឹកស៊ីតើសັດទាំងនេះបានធ្វើបាបកម្មអ្វីទុកតើលោកដឹងនៅវិបាកនៃសັດដែលមានបាបកម្មចូលប្រាប់យើងឲ្យបានដឹងផង មិត្តល័យទេវបុត្រទូលតបថាពួកសត្វទាំងនេះមានសេចក្តីគំណាញ់ស្វត្តបានជេរប្រតិ ட்ச សម្មណព្រៀមបៀតបៀនក្រោតខឹងនិងសមណព្រៀមជាអ្នកមានកម្មដលៀមួកយ៉ាងខូខៅហេតុនោះទៅពងក្អែកចិត្តស៊ីសតនរੂកទាំងនោះនរੂកផែនដីโลហៈដែកព្រះរាជាត្រាស់សួរថាតើសត្វនរੂកទាំងនោះធ្វើបាបដូចម្តេចទើបត្រូវគេបៀតបៀនដោយគំណាត់ដែក អៃឆេះរុនទៀលច្រាលឆៅមេតល័យទេវបុត្រតបថាសតនរੂកទាំងនោះការនៅក្នុងមនុស្សលោកបានធ្វើบาបគឺបៀតឌៀនប្រទុស្សរាយបរុសស្រីអ្នកមានធောជាកុសលទើបបាន mok សោយទុក្ខវេទនានៅក្នុងនរੂកនេះនរੂករុនដៅរងើកភ្លើងសតនរੂកទាំងនេះបានធ្វើบาបអ្វីខ្លះទើបមកយមសោកសពសួរនៅក្នុងគំនររងើកភ្លើង មេតល័យទេវបុត្រតបថាសត្នរុៈទាំងនេះការនៅមនុស្សលោកព្យាយាមបន្លំយកទ្រពរបស់ប្រជាជនដែលបានពីការឃោសនាឫអង្គាថាយកទៅជួសជុលវត្តអារាមថាយកទៅកសាងវត្តអារាមនិងបុគ្គលស៊ីសំណូកសូកប៉ាន់លុះបានទ្រពមកយកទៅប្រព្រឹត្តជាប្រយោជន៍ខ្លួនហើយពលពីកក៏ហោថា បានមកប៉ុណ្ណេះចំណាយអស់ទៅប៉ុណ្ណេះនៅសាលប៉ុណ្ណេះជាការនិយាយក៏ហៅឲ្យគេជឿเติបមកយមសោកនៅក្នុងគមណោភ្លើងដូចនេះលោហៈគំភីនរោទី1សត្វនរោទាំងនេះបានធ្វើបាបអ្វីเติបធ្លាក់ទៅក្នុងនរោលោហៈគំភីសត្វនរោទាំងនេះធ្វើបាបបៀតបៀនប្រទុស្សរាយសមណៈព្រៀមអ្នកមានសិលเติបធ្លាក់ទៅក្នុង โลហៈគ <tr <tr ំភ <tr ីនរ <tr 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 ុកលោហៈគំភីនរុកទី២តាសັດនរុកពួកនេះធ្វើបាបកម្មអ្វីទើបដេកកំបត់ក្បាលសັດនរុកពួកនេះការរស់នៅមនុស្សលោកបានចាប់សត្វបាក់សៃមកសម្ឡាប់ដោយអំពើដ៏លាមੂដូចនេះទើបមកដេកដាច់ក្បាលនរុកទុនលេផេះក្តៅតាសັດនរុកពួកនេះធ្វើកម្មអ្វីបើការផឹកទឹក ទឹកនោះคล้ายជាเพชรกดาษฉลายทาสัตว์นรกพวกนี้มีอาการงีบมันบ่อริศรสลูกไส้เอาเกบรรลอมเลียอังคามก้นเดียดเลียดัยหรือขัดเอาเนะติญนู้สัตว์นรกพวกนี้เติบมีสิกดัยกดาษเลื้อยปีเผลงสรายตึกคลั่งกาพลึกตึกนู้คล้ายជាเพชรกดาษนรกอาวุธใส សួរថាតើសัตว์នរៈពួកនេះធ្វើកម្មដូចម្ដេចเติบដេកឲ្យគេចាក់ដោយលំពេងដេកស្រួយឆ្លើយថាសัตว์នរៈទាំងនេះការមានជីវិតរស់នៅមនុស្សលោកជាអ្នកបោកបញ្ឆោតយកទ្រព្យសម្បត្តិមាសប្រាក់របស់គេឬលួចឆោតដណ្ដើមប្លន់ចាប់ចម្រិតយកលុយធ្វើទិរនកម្មដំរូវឲ្យគេយកប្រាក់មាសទៅលោះ ដើម្បីយកទ្រពនោះមកចិញ្ចឹមជីវិតខ្លួនឯងព្រោះអំពើដ៏សាហាវដូចនេះទើបត្រូវមកដេញឲ្យគេចាក់ដ ਾਇ លុំប៉ែងដៃស្រួចនិងធ្វើតិរន្តកម្មផ្សេងៗនរុកគំនោសាច់ស្ដាច់នឹមរៀបបានតតឃើញសតនរុកមួយពួកត្រូវនៀយនិរិយៈបាលចងកោដោយខ្សែដែកដែលកំពុងឆេះក្រហមអូ៎គ្រាដាក់ឲ្យដេកលើផែនលោហៈដៃកំពុងឆេះ ហើយវាសំពងដោយអាវុធផ្សេងផ្សេងនរੂកមួយទៀតត្រូវនាយនិរិយបាលកាត់ជាកំណត់កំណត់ដាក់កោលើគ្នាទៅផ្សួរមេតល័យថាតើសัตว์ពួកនេះធ្វើកម្មអ្វីមេតល័យទេវបុត្រតបថាសัตว์នរੂកពួកនេះធ្លាប់ជាអ្នកសំឡាប់ជៀមពពែជ្រូកត្រីជាដើមរួចហើយយក សច្ដាក់លក់ជាមុខរបរជាអ្នកមានកម្មដល់អាក្រក់ដូច្នេះទើបត្រូវកាត់ខ្លួនជាកំណត់កំណត់ដូច្នេះនរោអូចារបាសាវៈព្រះចៅនេមិរិយទតឃើញសត្វនរោមួយក្រុមកំពុងស៊ីមោតនិងលៀមួកទើបត្រងសួរថាតើសត្វពួកនេះធ្វើកម្មអអ្វីទើបនាំគ្នាស៊ីមោតនិងលៀមួកជាអាហារដូច្នេះមិត្តល័យទេវបត្តិតបថា សតនរੂពពួកនេះការនៅមនុស្សលោកបានប្រមាថមើលងាយធ្វើตกបុកម្នាញ់ពៀតបៀនដល់មិត្តសំឡាញ់របស់ខ្លួនហើយតាំងចិត្តខ្ជាប់ក្នុងការបៀតបៀនមិត្តប្រទុសរាយមិត្តជាប់រហូតដូច្នេះទៅបានមកទំពីស៊ីនៅ mode និងលាមួរនរੂកឈៀមខ្ទូសួរថាសតនរੂពមួយពូស្មានសេចក្តីស្រ័យក្លៀនក្របសង្កត់ខ្លាំង มันអាចអត់ទ្រាំសេចក្តីស្រိုက်ក្លៀនទុកបានเติบនាំគ្នាស៊ីខ្ទុះឈាមតើសត្វពួកនេះធ្វើบาปกรรมអ្វីមេតល័យទេវបុត្តឆ្លៅថាសត្វរੂកនេះ តាមមានជីវិតរស់នៅមនុស្សលោកបានសំឡាប់មាតាបិតានិងព្រះអរហន្តឈ្មោះថាត្រូវប្រាជករាវិមានកម្មអាក្រក់ដូចនេះទៅប្រសោយຕົកដោយមានលោហិតនិងខ្ទុះជាអាហារនៅនោះពួកផ្លែសន្ទូចដៃសួរថាសត្វនោះមួយពួកត្រូវនិរយៈបាលយកផ្លែសន្ទូច ឆេះដោយភ្លើងทองពណ្ណដាមថ្នោតពួកអណ្ដាតអូទាញដាក់ឲយដេកលើផែនលោហៈកំពុងឆេះហើយយកកងវេះដាក់ជិញ្ច្រាមស្បែកដូចគេជិញ្ច្រាមស្បែកគោសត្វណរੂកទ្រាំពុំបាននោមគ្នាបំរាស់នូនៀលដោយត្រីបំរាស់នៅលើគោនោមគ្នាបំរាស់ស្រែកត្រហូលយំเติបសួរថាតើសត្វណរੂកទាំងនោះធ្វើបាបប្រកម្មអ្វី មេតល័យទេវបុត្រឆ្លើយតបថាសត្វណរៈទាំងនោះការមានជីវិតរស់នៅមនុស្សលោកជាអ្នកលួចចាញ់ទីញចូលរបស់ចាស់កាលណាឃើញអ្នកល្ងងងយករបស់ល្អមានបំល័យខ្ពស់មកលួចអោយបៃជានិយាយបន្តបងអាប់ថារបស់มันល្អវាជាបំល័យថោកខុសប្រមាណលួងលោមដោយពាក្យផ្អែមធ្វើឲ្យអ្នកល្ងងងជឿលួចរបស់នោះឲ្យថោកៗ ក្រៃមកខ្លួនបានយករបស់នោះទៅលូកតាមហាងឆេងគឺបានដំลายខ្ពស់ចំណែងកັບក្តោងគឺចំណែងច្រានសត្វនរោត្ត្យទាំងនោះធ្វើកម្មដល់លិ mu យ៉ាងនេះเติបត្រូវផ្លែសន្ទូចទពុះអណ្ដាតបណ្ដាលឲ្យមានទុក្ខវេទនានរោត្ត្យភំដែកព្រះរាជាព្រមពោធិសត្វបានតត់ឃើញពួកនាងសត្វនរោត្ត្យទាំងនោះមានរាងកាយបែកជាមមានខ្ទុះហូកំបុតកបាល ដូចគោគេកាត់ក្បាលនៅលើទីពិឃាតកងដៃទាំងពីរត្រហូលយមរាងកាយនាងសັດនរោទាំងនោះកាប់លិចកាប់លិចក្នុងដីស្មៅចង្កែរើបំរះមិនរួចភ្នំដៃឆេះកដៅឆៅទាំង4ទឹះផ្លាស់គ្នាមកកិនកំទេចនាងនរោទាំងនោះឯក្បាលនិងរាងកាយនាងនរោទាំងនោះ បាក់ដាច់ខ្ទិចខ្ទីរួចហើយការប្រកាសឡើងជាថ្មីទៀតព្រោះនៅរោងកម្មมันបានស្អាតស្បានសោះតាពួកនាងនរុកទាំងនេះបានប្រព្រឹត្តធ្វើបាបកម្មអីព្រះមេតល័យទេវបុត្រទូតថានាងនរុកទាំងឡាយនេះការនាងបានជាកុលធីតានៅមនុស្សលោកនាងមានចរិយាមិនបរិសុទ្ធនាងប្រព្រឹត្តខុសឆ្គងក្នុងរឿងកាមេ គឺផាត់កបាត់ស្วามីរបស់ខ្លួនដែលម្ដាយទុកឪពុកដាក់ត្រឹមត្រីតាមច្បាប់ហើយទៅប្រព្រឹត្តកាមេសបាយជាមួយបុរសដទៃបោះបងចោលស្วามីនិងកូនឲ្យរងទុកលំបាកវេទនាស្រីពួកនេះកាលណាស្លាប់ហើយរមែងតិកើតក្នុងនរោភ្នំភ្លើង៤ទឹះផ្លាស់គ្នាកិនកំទេចសតនរោទាំងនោះឲ្យតិចទីមិនមានស្រាក់ស្រានឡើយសតនរោដែលមានក្បាលសំយ៉ងចោះ ព្រះបាទនមរេជបានសួរថាសត្វនរោទ៍ដែលពួកនាយនិរិយ្យបាលចាប់ជើងទាំងពីរលើកឡើងលើក្បាលសម្យ៉ងចុះក្រោមហើយបោះពួយទុំលាក់ទៅក្នុងស្ថាននរោទ៍តាសត្វនរោទ៍ទាំងនេះបានធ្វើបាបកម្មអ្វីមេតល័យទេវបុត្តតូតតថាសត្វនរោទ៍ទាំងនេះការមានជីវិតរស់នៅមនុស្សលោកបានប្រព្រឹត្តកន្លងល្មើសការមេសៈមិឆាចារៈទៅលើភរិយារបស់បុគ្គលដតីនឹងលួចទ្រព បានកាត់ថ្លៃមិនបានទៅត្រូវមកកាន់នរុកនេះត្រូវស ாய் ទុក្ខវេទនាអស់កាដូចយូមានការងារថោកទាបគ្មានបកុលជួយការពារដូច្នេះសតនរុកទាំងនេះទៅត្រូវមកស ாய் ទុកនៅទីនេះ